ដែលចារាមយើងដែលសុនចាស់និមន្តមកពីសហរដ្ឋអាមេរិកវត្តប្រជុំរៀងទៅអូឡ័មពីផងនឹងហើយរហូតបាទណាមានកម្មវិធីវេចង្ហាន់ប្រគេនដល់ព្រះសង្ឃហើយប្រធានបទតិកស្មាគមសម្ដែងនៅធ្វើនៅសន្តរកថា ថ្លែងអរគុណដល់ពុទ្ធបរិស័ទយើងដែលមកវិទិចិត្តទីឆ្ងាយជួបកាន់ពុទ្ធិកសមាគមខ្មែរវត្តទេតារាមយើងនឹងហើយជាពិសេសដែលម៉ោង 12:30 រហូតដល់ម៉ោង 2 ព្រោះមានកម្មវិធីប្រកបប្រគល់នៅលិខិតកិត្តិយសនិងលិខិតថ្លែងអំណរគុណពីព្រះចតកានិងញោមប្រធានពុទ្ធិកសមាគម ប្រគេនតរកណៈកម្មការដែលបានចូលរួមនៅយ៉ាងសកម្មក្នុងការត្រោតត្រង់ឧបត្ថម្ភនៅពុទ្ធិកសមាគមខ្មែរវត្តទេតារារាមយើងព្រមទាំងគណៈញាតិញោមប្រុសស្រីដែលបានតាក់វេនក្រុមចាប់ពីថ្ងៃច័ន្ទរហូតត្រង់ថ្ងៃសុក្រហើយខាងពុទ្ធិកសមាគមខ្មែរវត្តទេតារារាមមិនមានអ្វីទេក៏មានតែ ជូននៅលិខិតថ្លែងអំណរគុណដល់ញាតិញោមប្រុសស្រីព្រមទាំងគណៈកម្មការដែលរួមការងារត្រួតត្រងពុទ្ធិកសមាគមខ្មែរវត្តទេតារារាមយើងទាំងអស់គ្នាទាំងពលនឹងកម្មវិធីនឹងហើយក៏មានការថតរូបជួបជុំគ្នាក៏បញ្ចប់នៅកម្មវិធីនឹងពលបញ្ចប់នៅថ្ងៃអាទិត្យស្អែកនឹង ហើយមកក៏ឃើញតែចិត្តដល់ដែរហើយបងនៅឡើយតែញាតិញោមយើងអត់តន់មកអស់គ្នាបងអត់តន់មកពីចំការខ្លះអត់តន់មកពីធ្វើការងារខ្លះមកប្រាំពីរដល់ប្រាំបីនាទីហើយប៉ុណ្ណាហ្លូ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 ហ្
Hello. Hello. I still don't know.
Hello. I'm going to go to the hospital.